ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមបង្ហាញវិធីធ្វើនំគូឆាយចាសូមអញ្ជើញបងប្អូនទាំងអស់គ្នាតាមដានទស្សនាដូចតទៅនេះគឺជាវិធីធ្វើទឹកចាទឹកសម្រាប់ញ៉ាំទឹកត្រីសម្រាប់ញ៉ាំជាមួយនឹងនំគូឆាយគឺខ្ញុំប្រើទឹកម្ទេសចាប្រើទឹកខ្មេះហើយនិយាយទៅខ្ញុំប្រើអំបិលខ្ញុំប្រើម្សៅស៊ុបអញ្ចឹងណានេះគឺជាស្លឹកកញ្ឆាយខ្ញុំប្រើស្លឹកកញ្ឆាយរបស់ជប៉ុនហ្នឹងខ្ញុំដំក្បាលគល់វាបន្តិចវារឹងពេកណាចាអញ្ចឹងចំពោះស្លឹកកញ្ឆាយបងប្អូនចូលចិត្តហាន់ខ្លីៗជាងហ្នឹងក៏អត់អីដែរចាចំពោះខ្ញុំចូលចិត្តហាន់វែងអញ្ចឹងណាកាត់វែងអញ្ចឹងបើបងប្អូនចូលចិត្តកាត់ខ្លីៗក៏អាចកាត់ខ្លីៗបានដែរសម្រាប់កញ្ឆាយហ្នឹងយើងឆាវាបន្តិចជាមួយសាច់មាន់ខ្ញុំដាក់ខ្ទឹមសច្រាមចូលទៅចឹងបងប្អូនជួយចិត្តសាច់ជ្រូកក៏បានដែរណាខ្ញុំប្រើសាច់មាន់ច្រាំចាខ្ញុំដាក់ម្សៅស៊ុបដាក់ស្ករតិចចាដាក់ទៅហើយឆាវាឲ្យស្ងួតកុំឲ្យមានជាតិទឹកសាច់មាន់សាច់ជ្រូកអីហ្នឹងយើងចង់ប្រើសាច់ជ្រូកក៏បានសាច់មាន់ក៏បានចង់ប្រើច្រើនប៉ុន្មានសេចចិត្តចាគ្រាន់ថាឆាឲ្យស្ងួតយកមកលាយមួយស្លឹកកញ្ឆាយបងប្អូនបើចង់ឆាស្លឹកកញ្ឆាយចូលក៏បានដែរតែកុំឲ្យមានទឹកណាបងប្អូនណាទឹកពេញបាច់ពិបាកហើយខ្ញុំថែមស្ករថែមអំបិលថែមម្រេចតិចអញ្ចឹងឲ្យវាមានរសជាតិឆ្ងាញ់តិចជាប់នឹងស្លឹកកញ្ឆាយចាបងប្អូនខ្លះអត់ចូលចិត្តសាច់មិនបាច់ដាក់សាច់ក៏បានដែរចាបើប្រើសាច់ជ្រូកក៏បានប្រើសាច់មាន់ក៏បាននិយាយបងប្អូនចង់ប្រើសាច់អីក៏បានដែរសាច់គោក៏បានដែរសេចចិត្តបងប្អូននិយាយសំខាន់សាច់ហ្នឹងយើងឆាឲ្យស្ងួតមកយកមកច្បល់មួយកញ្ឆាយណាឲ្យវាមានជាតិឆ្ងាញ់តិចចានិយាយទៅគឺបងប្អូនច្រាំវាណាហើយសកត់វាឲ្យបែកកុំឲ្យវាដុំខ្លាំងពេកចាឲ្យវារាយមកសាច់ហ្នឹងហើយសំខាន់បំផុតហ្នឹងគឺកុំឲ្យវាមានទឹកឲ្យសោះណាសម្រាប់កញ្ឆាយលាយជាមួយនឹងសាច់ហ្នឹងនេះគឺសបកកញ្ឆាយខ្ញុំប្រើម្សៅអង្គរខ្សាយចាអង្គរខ្សាយយើងនិងម្សៅឆានិងម្សៅត្នោតផលិតផលថៃទាំងអស់បងប្អូននិយាយបងប្អូនដែលប្រើផលិតផលម្សៅឆារបស់ប្រទេសផ្សេងណាគឺកុំប្រើឲ្យសោះខ្ញុំធ្លាប់ប្រើម្សៅឆាផលិតផលរបស់ប្រទេសជប៉ុនយកមកគឺកូរវាចាអត់កូរគេកូរមកគឺអន្តាយរហូតទោះប្រើភ្លើងប៉ុណ្ណាក៏ដោយអញ្ចឹងម្សៅហ្នឹងគឺប្រើបរិមាណស្មើគ្នាបងប្អូនគឺមួយខាំដូចគ្នាសម្រាប់បងប្អូនដែលធ្វើដំបូងហ្នឹងគួរតែប្រើតែមួយខាំសិនបានដែរណាកុំលោភប្រើធ្វើពីរខាំអីវាហត់ចាព្រោះយើងត្រូវដាក់ទឹកហើយកូរវាចាបងប្អូនលាងដៃឲ្យស្អាតសិនមកច្បាច់វាកូរនឹងដៃបន្តិចឲ្យវារលាយចូលគ្នាហើយបន្ទាប់មកយកវែកកូរវាចាប៉ុន្តែចាំណាបងប្អូនកុំតន់បើកភ្លើងឲ្យសោះកន្លែងលាយទឹកហើយនឹងម្សៅហ្នឹងទឹកយើងកុំដាក់ច្រើនពេកយើងដាក់មករាវល្មមតែយើងដាក់ទឹកខ្លាំងពេកវាកូរយូរចានិយាយទៅគឺបន្ទាប់មកគឺបើកភ្លើងចាបើកភ្លើងហើយយើងកូរវាហើយឆ្នាំងហ្នឹងខ្ញុំបញ្ជាក់ឆ្នាំងគឺឆ្នាំង non stick pan ណាបងប្អូនចាប្រើឆ្នាំងដែលអត់ជាប់ខ្ទះក៏បានឆ្នាំងក៏បានដែរដែលអត់ជាប់ណាយើងកូរទៅគឺវាអត់ស្អិតជាប់ឆ្នាំងទេចានិយាយទៅកូរដាក់ភ្លើងល្មមកុំឲ្យក្តៅខ្លាំងពេកណាភ្លើងអូនទៅយើងកូរយើងលួចត្រឡងភ្លើងតិចទៅប៉ុន្តែកុំឲ្យខ្លោចអសោះកូរយូរទៅគឺវាស្អិតជាប់នឹងវែកតែម្ដងចាវាឆ្អិនប៉ុន្តែវាអត់ឆ្អិន 100%ទេវាឆ្អិនរបៀបថា 50-60%អញ្ចឹងយើងយកវាមកចាយកមកវាយនៅលើតុសកត់វាច្បល់នៅលើតុប៉ុន្តែនៅលើតុហ្នឹងយើងលាយម្សៅចាយើងលាយម្សៅឆាបន្តិចមកបងប្អូនខ្ញុំបញ្ជាក់ម្ដងទៀតណាម្សៅអង្គរខ្សាយម្សៅអង្គរត្នោតនិងម្សៅឆាគឺបរិមាណដូចគ្នាបើបងប្អូនប្រើមួយខាំគេហៅថា100ក្រាមក៏បានបងប្អូនប្រើចានចង្កឹះគៀសស្មើគ្នាក៏បានដែរបងប្អូនលុញវាហើយកាត់វាម្ដុំចាហើយឥឡូវខ្ញុំយកប្រេងឆាលាបមួយនឹងចានសិនឥឡូវដំណាក់កាលវិញបងប្អូនដៃយើងលាបប្រេងក៏បានយើងលាបនឹងម្សៅក៏បានដែរហើយម្សៅដែលយើងលុញមិញហ្នឹងយើងកាត់ម្ដុំចាយើងយកវាមកចាលាតវាឲ្យសប៉ែតបន្តិចមកប៉ុន្តែអាកដាលហ្នឹងកុំឲ្យសប៉ែតពេកចាយើងលាតវាកន្លែងកេមណាខាងក្រៅកេមខាងលើអាខាងកដាលយើងទុកឲ្យក្រាស់ទៅដើម្បីកុំឲ្យលហែកណាបើយើងយកដៃសកត់លេងកដាលហ្នឹងក៏វានឹងអាចពេលយើងច្រកស្នូលទៅវានឹងលហែក
Chà vậy tứ chấm pú snow lắm á bong ôn ham đã rồi chiết prai á bong ôn á bà dương thơ háo dương ai plu snow lăng sân của bạn đây tập prai cỡ ngang như nè Prua pe dương trên chỉ nung của chai mất của dương nhâm chỉ mũi nâng thực trầy chủ em á chân ở lớn nó cứ nhung vậy bong ôn mơ nghe với bong ôn khơi nhé bên sau môi của mấy đây bong ôn dương cái ha homemade phơi đầy nó cứ vì mình xa đôi ha rong chạ phải là miền pom miền ấy thầm thử cứ vì ọt ai lo cho mù thôn đôi là bo rồi cả nôm rong chạ thế nơi chụp bón miền nôm cái chai đấy tây cái thưa lại cả rong chạ cái chạ lằng mù sợ bỏ với thời sợ đang tích bằng ngang nhá bong ôn đã tam chấm nấu chật bong ôn tê bà sân chỉ bong ôn trôi chật sợ bỏ cái hà năng đã sạch oi riêng cái đó sợ bỏ nóng áแต่สำหรับอาหารมวยประเภทนั้นยังได้สโนว์ถึงสดาถึงติ๊กบ้านวิตามินช่างจ้ะสโนว์เลยสบอสโนว์ยังได้กระดติ๊กเมาแต่บอกบองปอนต้องมาเรียนไว้ตะบงก็เอาได้สโนว์กระเปจ้ะจุ่มปูบองปอนได้ก็ทั่วสโนว์บ้านเนี่ยสลักกระชายนั่นมีตั้งเป็นปั้นคือเปลไว้คือผู้บ้านนะทะเลอ่ะจ้ะเนี่ยคลากีอดโยได้เลียดโดยขยมจะไงเนี่ยคลากีโยเรกฮาทาโรลเลอร์เบเกอรี่โรลเลอร์กีโยมาโรยไปเลยวีเตอร์เอาวิสไปได้กีโยมาจรอปันแต่ยังเธอการเงียได้คือวิลอ๋อบองปอนเนี่ยแต่กีช่วยจัดเธอนมเธอกีช่วยจัดเธอได้ยังต้องกีถนักจ้าจุ่มพวกนี้ยังเธอใบบุญดองได้บนเธอวิดีโอนั่งบางคนนะไปได้ยังทั่วไอ้สบอนักสดางไปชมนั่งละให้ได้จ้ะยัยเตออาสโนลงบองปอนไปได้ยังลุนเวียนนั่งมาซื้ออาสโนเลยอาสบอบองปอนคอมเพล็กกรอบยศใบกรอบไปเลยหรือก็ยูฟิล์มนะแค่หาท่าทองยังปราณหน่อยจากการใบนั่งกรอบวิ่งมาชาโจนจังแต่ไปสงดสบอนมคือไว้เท่าคืออัศอาเดวิลให้สบอนมบองปอนได้ยังกัดเวียสบอเวียมาเศร้านึงยังกัดเวียให้ยังโยไอโครไปเลยให้เป็นได้ยังเถอะกาวิเวียยังดอกวิจัยมาดองมวยยังมาดัชโนมานะเฮ้ยบองปอนน่าช่วยจัดเพื่อถมทุ่มดัชโนหรือชนะมาเธอสบอเห็นกระดิ่งมาไอทมดิ่งมาจ้าแต่คิมยมช่วยจัดเธอปันนั่งบองปอนวิเชียนตัววิชับฉันพ้องให้หน้ามวยติดคือเมียนเนี่ยแต่ยังกี่ช่วยจัดยำติยำชราเนี่ยจังเตอร์เบอร์เนี่ยน่ะช่วยจัดยำชรายำใบบุญแผ่นมจังเตอร์นะเนี่ยน่ะช่วยจัดติจังยำมวยปีจังเตอร์เบอร์ทั่วทมไปเนี่ยคลากดอัดใจยำอัดช่วยจัดยำชราจะไปซอจังนะอะไรนึงขยมไปให้ฮาขยมดัดตักนกนงชนังให้ยมดัดตุ่มโรสำหรับจมหอยเวียมันเน่าสึกไม้บองปอนเผอสลักเจเยอะแต่ในญี่ปุ่นนี่มีอัดมีเดิมเจใช่ไหมปอนมีได้ปันตาดับไปแค่ทะเลถึงก่อนใช่คือวิอัดมีสลักเต้วิงอบบางยังตัวติ้งแหลงแต่ตัวติ้งตัววิวจัดจังทั่วน้มทั่วเพลียมแดมดองแหละขมองเกยสลักเจจังหายโยสลักสปีกระดาบหน้าเหียงกระดานติมั้งโยมอดะเธอถนอมให้โยเพ่งชาเรียบดิติกับมาสัตนมกลายหน้าเหียงรังกัดไปเจอเนี่ยvậy tôi dừng say tới trong phơi chà dừng đâm về puk sân nó bông bông bây là puk khúc chăm dừng đạn nôm trâu chà dừng chấm hôi vi bông bông chấm hôi vi sắn chăm cho tới chiên ba sân này chấm hôi toàn chấm hôi rồi chiên thằng cháu cá đấy na bông bông na hai nấm của mọi đã chật khné pe vì sẽ chọc khné vì là hai tem đồng vì sẽ chọc khné pe vì chấm hôi hai vì sẽ chọc khné giống chấm hôi đập này ti bom bó ai chấm hôi thầm pram này ti phồng môi này ti có bán này vì ăn pan nhà hai tê sầm khánh tam tầm hông nôm tôi thông rồi bom bó á hai pe để dương chấm hôi dương chliệt chuột cùng rộp năng phong pe nhớ sọ khlang pe nâng cứ vẹn lọ tê về rị nôm dương á chà vậy tức ăn này chấm hôi ở đó đầm nặng ca chiên đấy nó bom bó pe để chiên nó cứ phở khlang như chồn tị phèn chá nó bay về xuôi nhưng mà chạm mà đongให้มาดองtiệtจ้าสำหรับเนี่ยเนอบ่เต้ส้มปลามาใส่ชาผลิตภัณฑ์ไทยหรือกับผลิตภัณฑ์ขมายกับบ้านได้แ
តែបើប្រើផលិតផលថៃគឺនំនោះវាចេញមកគឺលក្ខណៈទន់ឆ្ងាញ់ខ្លាំងមែនតើអ្នកដែលរស់នៅជប៉ុនហាមប្រើម្សៅឆាផលិតផលរបស់ជប៉ុនអ្នកនៅចិនក្តីពីព្រោះម្សៅឆារបស់ជប៉ុនរបស់ចិនវាមានលាយជាតិម្សៅដំឡូងវាអត់មែនដំឡូងមីទេណាម្សៅឆារបស់ថៃគឺលាយដំឡូងមីជាម្សៅដំឡូងមីប៉ុន្តែដល់ពេលម្សៅឆារបស់ជប៉ុនវាលាយដំឡូងប្រាំងចាប្រើអត់ត្រូវទេណាចាបញ្ជាក់ឲ្យបញ្ជាក់ទៀតនិយាយទៅចំពោះទឹកដែលខ្ញុំលាយមិញបងប្អូនយើងលាយទឹកប្រហែលលាយទៅកុំឲ្យច្រើនពេកឥឡូវនោះចៀនវាដាក់ភ្លើងក្តៅល្មមបងប្អូនពេលក្តៅចាំដាក់នំចូលហើយយើងបំពងវាអញ្ចឹងទៅមើលប្រែពណ៌ហើយយើងលើកវាចេញមកតែលើចានហ្នឹងយើងទ្រាំกระดาษឲ្យត្រឹមត្រូវមកណាឆ្អិនហើយបងប្អូនញ៉ាំក្តៅឆ្ងាញ់ណាបើបងប្អូនចូលចិត្តនៅវីដេអូនេះបងប្អូនកុំភ្លេចចាចុច like page ខ្ញុំនិងចុច follow page សម្ផស្សអះគាំខ្ញុំផងណាសង្ឃឹមជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ